ដើរលេងឆ្អែតហើយមកចូលហាងយួនមកកន្ទាវប្រាប់ថាដើរឆ្អែតហើយអត់ដើរទៀតទេត្រជាក់រួញពងអស់ហើយឥឡូវចូលហាងកន្ទាវសិនមុនចេញដំណើរទៅទៀតទៀត special គេជាស្ទេស special លោកសាច់ដាក់សាច់លើនេះសាច់ដែរគេចង់បានសាច់ផ្សេងក៏បានស៊ីសាច់យកកំងដែរនេះមានសាច់កំងហ្នឹងហើយនេះសាច់គោសាច់ស្អាតហ្នឹងអត់ទេសាច់ជូរស្អាតហ្នឹងខ្លួនឯងគេដាក់ចានទៅអត់ប្រាប់ទេដាក់ផ្សេងនេះដាក់កំងមានសាច់ផ្សេងហ្នឹងមែនណាចាំមកបន្លែទៀតហ៎ជួយចាំបាន3ឆ្នាំចាំបាន3ឆ្នាំដាក់បន្លែទៀតបាទណានេះមែនមិនកំប៉ុងនេះនេះគឺទីហ្នឹងហាមទៅតាមអត់មកgonna get diabetes. ngang ngang bạn nữa យូននៅ Fall Church ស្អាតដល់អស់កលាំងហ្នឹងអាចារ្យធំធំមកគេអត់ហៅទៅយូនគេហៅគេហៅអីគេហៅទៅវៀតណាមហ្នឹងI'm not going to do that.
down there here. Hãy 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 tiết hãy tiết hãy hello hãy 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 ai tinh ai ai chuẩn đi mặc hàng cào bên ấy tôi khăn ông bên lò máy anh đi mặc hàng cào bên ấy làm ông bên khăn làng cao nâng tò tò ấy tò làng lên bên ở trên hàng một trang cào ấy một trên hàng đâu bên lôi lôi cái là một